ខ្យល់កន្ត្រាក់ប៉ះចំផ្ទះប្រជាពលរដ្ឋចំនួន3ខ្នងត្រូវរងការខូចខាតទាំងស្រុងនៅថ្ងៃដំគៀ3កើតខែពិសាឆ្នាំចសម្រាប់អសៈពុទ្ធសករាជ2508ត្រូវនឹងថ្ងៃទី12ខែមេសាឆ្នាំ2018វេលាម៉ោង6:20នាទីមានគ្រោះធម្មជាតិខ្យល់កន្ត្រាក់បណ្ដាលឲ្យរលំផ្ទះប្រជាពលរដ្ឋចំនួន3ខ្នង នៅភូមិទួលជ្រែកឃុំច្បော့ស្រុកស្វាយជ្រុំខេត្តស្វាយរៀងផ្ទះឈ្មោះកឹមណាតភេទស្រីអាយុ67ឆ្នាំទំហំ6ម៉ែត្រគុណនឹង7សង់ពីឈើដំបូលប្រក់សង្កសីជញ្ជាំងសង្កសីក្រាលរនាបរនាបខូចខាតទាំងស្រុងឈ្មោះទឹកហនភេទប្រុសអាយុ37ឆ្នាំ ទំហំ6ម៉ែត្រគុណនឹង7សង់ពីឈើដំបូលប្រក់សង្កសីខូចខាតទាំងស្រុងឈ្មោះភោគរិទ្ធភេទស្រីអាយុ40ឆ្នាំទំហំ3ម៉ែត្រគុណនឹង4ម៉ែត្រសង់ពីឈើដំបូលនឹងជញ្ជាំងសង្កសីបាទខូចខាតទាំងស្រុងឈ្មោះសយចន្ទាភេទប្រុសអាយុ36ឆ្នាំទំហំ5គុណនឹង6ម៉ែត្រសង់ពីឈើ របើកដំបូលឈ្មោះខាន់សាបានភេទប្រុសអាយុ43ឆ្នាំទំហំ4ម៉ែត្រគុណនឹង6ម៉ែត្រសង់ពីឈើដំបូលនិងជញ្ជាំងសង្កសីរបើកខែតនឹងខែស្វាយរៀងសម្រាប់ខែស្វាយរៀងគ្នាបាទ